ចាសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា។ ចាថ្ងៃនេះឆ្នោតយួនចំចំមានលេខពិសេសចាជូនដល់បងប្អូនទាំងអស់គ្នាទៀតណា សម្រាប់តម្រុយលេខនៅថ្ងៃទី15ចាខែ10 2025។ តែមុននឹងចូលចាទៅដល់លេខសម្រាប់ថ្ងៃទី15 បងប្អូនសូមចាមកមើលលេខថ្ងៃទី14ជូនពុកម៉ែបងប្អូនទាំងអស់គ្នាណា។ អញ្ចឹងសម្រាប់លេខដែលបងប្អូនឲ្យពីម្សិលមិញចាម៉ោង4 គឺយើងអត់បានចូលទេចា តែយើងចូលនៅម៉ោង7កន្លះយប់បងប្អូនចា។ អញ្ចឹងម៉ោង7កន្លះយប់គឺយើងចូលចំតែម្ដង73បងប្អូនណា 73ចូលចំតែម្ដង គឺយើងចូលទាំងពីរខ្ទង់តែម្ដងណាបងប្អូនចា។ ខ្ទង់7ក៏ចូលចា ខ្ទង់5ក៏ចូលដែរបងប្អូន ចូលទាំងពីរខ្ទង់។ សម្រាប់លេខបុកចា73ចូលចំប៉ុស្តិ៍តែម្ដងចា។ សម្រាប់ខ្ទង់5ចា គឺខ្ញុំឲ្យ53ចា ចេញ58ណា។ អញ្ចឹងជាលេខគូ បងប្អូនចេះរែងលេងរងលេងគូគឺចូលណាចា។ អញ្ចឹងគឺហេងហេងទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាណា។ អញ្ចឹងសម្រាប់ថ្ងៃទី15ចា សម្រាប់ថ្ងៃទី15ថ្ងៃនេះ គឺបងអូនមានលេខពិសេសជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទៀតឯណា។ អញ្ចឹងសម្រាប់ថ្ងៃទី15ថ្ងៃនេះ បងអូនឲ្យលេខចា សម្រាប់ថ្ងៃទី15ចា ថ្ងៃទី15ខែ10 2025 សម្រាប់ប៉ូហូនិង A base day ណា។ ចឹងបងប្អូនអាចយកលេងម៉ោងណាក៏បានដែរចា។ សម្រាប់ខ្ទង់អូស បងប្អូនឲ្យអូសខ្ទង់10និងខ្ទង់7ចា។ សម្រាប់លេខត្រេង បងប្អូនឲ្យបងប្អូនត្រេងចា16 11ចា71 76ណា។ សម្រាប់លេខធំបងប្អូនអាចដាក់111 116និង719។ អញ្ចឹងសម្រាប់ដែលលេខដែលបងប្អូនឲ្យនេះ បងប្អូនអាចយកទៅលេងនៅក្នុងម៉ោងណាក៏បានដែរបងប្អូនចា គឺច្បាស់ចំតែម្ដងណា។ អញ្ចឹងជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាហេងហេងទាំងអស់គ្នាចា។ អរគុណច្រើន។